ខឹងពីប្តឹងអូអាងម៉ែវានៅនឹងដែរបងឯងចាំកូនទៅមិនតែអាខ្មៅខ្មៅអានោះផលខ្មៅចាំមានពួកហ្នឹងចាពីហ្នឹងគឺចាំគាត់តែចាំមកពីណាគាត់ថាខ្មៅហ្នឹងតាមពីគាត់ទៅធ្វើការនៅថៃមកទៅពួកហ្នឹងគេចាប់ហ្នឹងគឺចាំគាត់នេះអីទៅចាំពួកហ្នឹងគោដល់គោគិតនេះគ្នា